បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រភេទម៉ូតូ Classic C23 23S ហើយម៉ូតូនេះក៏ជាប្រភេទម៉ូតូដែលយើងខ្ញុំពិបាករកស្អាតយកទៅស្រុកខ្មែរផងដែរហើយសំណួរសួរថាតើម៉ូតូនេះស៊ីដាច់ម៉ូតូផ្សេងទៀតនៅត្រង់ចំណុចណាដែរអញ្ចឹងបើសិនជាចង់ដឹងច្បាស់អញ្ចឹងសូមចូលទៅក្នុងវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាបាទបាទអរគុណអ្នកទាំងអស់គ្នាម៉ូតូនេះគឺមានឈ្មោះថា Honda CB223S ហើយផលិតនៅក្នុងឆ្នាំ2010ហើយម៉ូតូប្រភេទ CB223S នេះវិញគឺជាប្រភេទម៉ូតូដែលពិបាករកស្អាតយកទៅស្រុកខ្មែរខ្លាំងហើយសួរថាពិបាករកទៅស្រុកខ្មែរហ្នឹងបានន័យថាវាអត់មាននៅស្រុកជប៉ុនហ្នឹងមែនគឺមិនមែនទេបាទម៉ូតូ CB223S នេះគឺមានច្រើននៅប្រទេសជប៉ុនតែគ្រាន់តែអាប្រភេទម៉ូតូស្អាតគឺមិនសូវមានបាទដូច្នេះហើយទូកុងតឺន័រខ្ញុំចេញរាល់ខែគឺរកម៉ូតូនេះស្អាតដាក់បានទៅតែ1ទៅ2គ្រឿងតែប៉ុណ្ណោះហើយបងប្អូនប្រហែលជាឆ្ងល់ទៀតហើយថាម៉ូតូហ្នឹងបើសិនជាអត់មានប្រភេទម៉ូតូស្អាតអញ្ចឹងបានន័យថាម៉ូតូហ្នឹងវាសិតតអនមែនទេឬក៏ប្រភេទម៉ូតូហ្នឹងជិះទៅឆាប់ខូចមែនទេទើបបានឃើញតែម៉ូតូអននៅជប៉ុននេះបាទបងប្អូនបើសិនជាបងប្អូនមានចម្ងល់បែបខាងលើនេះគឺមិនត្រឹមត្រូវទេបាទតែផ្ទុយទៅវិញម៉ូតូប្រភេទ CB223S នេះគឺស្រួលជិះមែនតែនហើយភាពស្រួលជិះរបស់ម៉ូតូនេះហើយទើបធ្វើឲ្យជនជាតិជប៉ុនហ្នឹងក៏គេរកម៉ូតូថ្មីស្អាតដូចយើងខ្ញុំយកទៅស្រុកខ្មែរយកទៅជិះផងដែរបាទហើយពេលគេទិញម៉ូតូនេះមួយណាបងប្អូនគឺគេជិះកាន់ឆ្នាំគេមិនចង់ដូរម៉ូតូទេដោយសារតែជនជាតិជប៉ុនគាត់ចង់ទិញម៉ូតូនេះយកទៅជិះខ្លួនឯងដែរដូច្នេះហើយពេលដែលជនជាតិជប៉ុនជិះឆ្អែតហើយលក់ចោលម៉ូតូសេបេនេះភាគច្រើនគឺកុងតឺកឡូច្រើនហើយប៉ះចំខាងយើងខ្ញុំជាអ្នកជំនាញទិញម៉ូតូយកទៅស្រុកខ្មែរកុងតឺច្រើនហ្នឹងគឺយើងមិនទិញយកទៅទេបាទហើយមូលហេតុនេះហើយទើបវាពិបាករកម៉ូតូដែលកុងតឺកឡូស៊ីនហើយមិនដែរប៉ះបុកដួលយកទៅស្រុកយើងបានហើយត្រឡប់មកសំណួរយើងវិញម៉ូតូនេះគឺខាងខ្ញុំនិយាយអំបញ្ញមិញគឺថាងាយស្រួលជិះហើយសួរថាងាយស្រួលជិះរបៀបម៉េចទៅបើម៉ូតូឃើញតែអង្គុយលើកែបហើយមូលហ្គែទៅមុខដូចតែគ្នាហ្នឹងបាទបងប្អូនម៉ូតូ CB នេះគឺមាន4ចំណុចដែលខ្ញុំចង់លើកឡើងមកប្រាប់បងប្អូនហើយចំណុចទី1ដែលខ្ញុំថាងាយស្រួលជិះនោះគឺកែបអង្គុយរបស់ម៉ូតូនេះក៏ជាម៉ូតូប្រភេទកាហ្វេឬក៏ Classic គឺកែបអង្គុយវាគឺទាបទេដូច្នេះហើយចែស្រីឬក៏អូនស្រីដែលមានកម្ពស់1ម៉ែត្រ60អីហ្នឹងក៏អាចជិះបានផងដែរហើយមិនមែនតែស្រីទេប្រុសយើងជិះទៅក៏ស្អាតផងដែរបាទមើលទៅកាចហើយចំណុចទី2នោះគឺម៉ូតូនេះមានកែបអង្គុយគឺធំហើយទន់ដូច្នេះហើយទោះបីជាយើងអង្គុយច្រើនម៉ោងក៏មិនចុកគូតឬក៏ឈឺកញ្ចោញផងដែរបាទហើយចំណុចទី3នោះគឺដៃមូលហ្គែរបស់ម៉ូតូនេះតែម្ដងគឺយើងឃើញហើយថាម៉ូតូធំភាគច្រើនដៃមូលហ្គែរបស់វាគឺរៀងកថេកដូច្នេះបើសិនជាយើងបើកមួយផ្លែតគឺមិនអីទេតែបើយើងបើករាប់ម៉ោងយើងនឹងចុកដៃជាក់ជាមិនខានហើយចំណុចចុងក្រោយនោះគឺធុងសាំងហើយនឹងម៉ាស៊ីនរបស់ម៉ូតូនេះតែម្ដងម៉ូតូនេះគឺល្បីថាធុងសាំងធំដូច្នេះកម្រឃើញម៉ូតូណាចាក់មកពេញជិះបានឆ្ងាយអញ្ចឹងខ្លាំងណាស់ហើយប៉ះចំជាមួយម៉ាស៊ីនម៉ូតូនេះគឺស៊ីសាំងតិចមែនតើហើយឲ្យតែចុច
ដេភ្លៀមគឺឆេះភ្លៀមតែម្ដងដូច្នេះហើយទើបម៉ូតូនេះសំបីតាពួកជនជាតិជប៉ុនហ្នឹងក៏ត្រឡប់មកជិះម៉ូតូសម័យឆ្នាំ2010នេះវិញគ្រប់គ្នាផងដែរបាទហើយជាក់ស្ដែងម៉ូតូនេះកុងទ័រប្រើប្រាស់ពិតប្រាកដទើបតែបានជាង 8,000 គីឡូតែប៉ុណ្ណោះបាទអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះហើយម៉ូតូនេះគឺខ្ញុំគិតថាត្រូវជាមួយនឹងបងដែលចូលចិត្តជិះម៉ូតូដំណើរផ្លូវឆ្ងាយគឺបានន័យថាគាត់ខ្ជិលចោះចាក់សាំងណាស់គឺឲ្យតែចាក់តាមមកពេញគឺទៅដល់ណាក៏ទៅដែរនៅក្នុងប្រទេសខ្មែរយើងហើយម៉ូតូនេះគឺខាងខ្ញុំហ៊ានធានាថាទិញតែមួយគ្រឿងនេះទេនឹងអាចជិះបានរាប់សិបឆ្នាំជាក់ជាមិនខានអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នានិងជួបគ្នាក្នុងវីដេអូក្រោយៗទៀត